អនុញ្ញាតក្រុមនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីបាត់មុខពីសិល្បៈយូចង់ដឹងរឿងអនថាតើពេលនេះជីវិតរបស់លោកហេងប៊ុនលឹមបែបណាទៅហើយចាចង់ដឹងថាតើពេលនេះជីវិតរបស់លោកបែបណាឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នា តារាសម្ដែងប្រុសជើងចាស់ដែលមានទឹកមុខស្រស់និងរាងសង្ហាក្តោប្រជាប្រិយភាពខ្លាំងនាពេលកន្លងមកសូម្បីតែអ្នកសិល្បៈក្មេងៗជំនាន់ក្រោយក៏ស្គាល់និងគោរពលោកខ្លាំងនោះដែរគឺលោកហេងប៊ុនលឹមទោះបីជាហាក់ឃ្លាតឆ្ងាយពីសិល្បៈក៏ពិតមែនតែមហាជននិងអ្នកគាំទ្រនៅតែចង់ដឹងពីសុខទុក្ខនិងជីវិតរស់នៅបច្ចុប្បន្នរបស់លោកប្រែប្រួលទៅជាយ៉ាងណាហើយ ស្រាប់ពេលមហាជនចង់ដឹងសុខទុក្ខអតីតតារាសម្ដែងដល់ល្បីប្រចាំប្រទេសអំឡុងឆ្នាំ2000ស្រាប់តែតារារូបនេះបានបង្ហោះរូបតាមរយៈបណ្ដាញសង្គមបង្ហាញនៅការរស់នៅប្រើជីវិតបែបសាមញ្ញៗតាមរបៀបស្រុកស្រែចំការនិងនៅតាមទីជនបទមើលទៅពិតជាមានក្តីសុខនិងទឹកមុខរបស់លោកទៀតសូនបង្ហាញឲ្យឃើញថាលោកពិតជាមានអារម្មណ៍រីករាយនិងស្នាមញញឹមយ៉ាងស្រស់ យ៉ាងណាមិញបន្ទាប់ពីឃើញរូបភាពទាំងនោះមហាជនក៏សប្បាយចិត្តចំពោះអតីតតារាប្រុសរូបនេះបើទោះបីជារូបលោកបានផ្អាកពីសិល្បៈក៏ដោយតែជីវិតរស់នៅសពថ្ងៃពិតជាមានក្តីសុខនិងសុភមង្គលខ្លាំងតែម្ដងនិងបានរៀបការកសាងជីវិតគ្រួសារទៀតផង គួរបញ្ជាក់ផងដែរថាបើទោះបីជាសម្រេចចិត្តដើរចេញពីសិល្បៈ អរិយ៍ពេលច្រើនឆ្នាំកន្លងមកតារាប្រុសរូបនេះក៏ធ្លាប់បានបង្ហាញមុខសារជាថ្មីម្ដងទៀតក្នុងខ្សែភាពយន្តរឿងកូនពស់កេងកងដែលធ្វើឲ្យអ្នកគាំទ្រលោកសប្បាយចិត្តជាខ្លាំងនៅពេលឃើញវត្តមានលោកលើវិថីសិល្បៈសារជាថ្មីចាបាត់មុខពីសិល្បៈរបស់លោកហេងប៊ុនលឹមលោកបានប្រើជីវិតរស់នៅលក្ខណៈសាមញ្ញសាមញ្ញតាមស្រុកស្រែចំការ មើលទៅលោកពិតជាមានក្តីសុខខ្លាំងណាស់ជាមួយក្រុមគ្រួសារចា៎ហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា